ទូរទស្សន៍ជនយកបន្តទៅមើលពីដំណើរការនៃការចាក់វ៉ាក់សាំងបង្ការកូវីដ-19នៅតាមមណ្ឌលចាក់វ៉ាក់សាំងហើយយើងលើកឡើងពីជ្រុងមួយនៅក្នុងរាជធានីភ្នំពេញដោយសារតែគណៈកម្មការចម្ពោះកិច្ចចាក់វ៉ាក់សាំងកូវីដ-19ក៏បានបញ្ជាក់ដែរពាក់ព័ន្ធទៅនឹង ការចាក់វ៉ាក់សាំងជូនទៅដល់ពលរដ្ឋដែលនៅសេសសល់មិនទាន់បានចាក់វ៉ាក់សាំងនោះគឺយើងបានបើកដំបូងឡើយក្នុងក្របខណ្ឌភ្នំពេញគឺមានមន្ទីរពេទ្យថ្នាក់ជាតិ 2គឺនៅឯមជ្ឈមណ្ឌលជាតិកំពីមេដានិងទីរក់និងមន្ទីរពេទ្យព្រះអង្គឌួងហើយក្រោយមកទៀតក៏មានការប្រកាសពីក្រសួងសុខាភិបាលមន្ទីរសុខាភិបាលរាជធានីភ្នំពេញដែរអំពី ការបើកចាក់ទៅជំនួយឲ្យមន្ទីរពេទ្យបង្អែកចំនួន8ទៀតនៅក្នុងភូមិសាស្ត្រនៃរាជធានីភ្នំពេញចឹងទេយើងឃើញថាបច្ចុប្បន្នយើងបន្ថែមនៅទីតាំងច្រើនទៀតសម្រាប់អ្នកដែលអត់ទាន់បានទទួលការចាក់វ៉ាក់សាំងដូសទី1នោះគឺអាចអញ្ជើញរស់រាន់ទៅចាក់វ៉ាក់សាំងនោះហើយក៏មានការបើករយៈពេលយូរផងដែរតាមទីកន្លែងមួយចំនួនលំអិតនៅព័ត៌មាននេះឲ្យកាន់តែច្បាស់បន្ថែមទៀតយើងមានសេចក្តីរាយការណ៍ផ្ទាល់ពីលោកសេកឧត្តមក្រុ
តពីចំនួនប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញដែលបានចាក់វ៉ាក់សាំងការពារជំងឺ Covid-19 តាមពិតទៅគឺបានលើសពីចំនួនផែនការទៅហើយដែលធ្វើឲ្យចំនួនប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញមានរហូតដល់ជាង2លាននាក់បានចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ប៉ុន្តែនៅក្នុងចំណោមនោះក៏នៅមានប្រជាពលរដ្ឋសេសសល់មួយចំនួនទូចតែប៉ុណ្ណោះដែលមិនទាន់បានទទួលការចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ទើបរាជរដ្ឋាភិបាលកម្ពុជាតាមរយៈគណៈកម្មការចំពោះការចាក់វ៉ាក់សាំង Covid-19 ហើយដូចជាសាលារាជធានីភ្នំពេញនិងមន្ទីរសុខាភិបាលរាជធានីភ្នំពេញបានគិតគូរទៅដល់ប្រជាពលរដ្ឋដែលជាអ្នករស់នៅឬប្រកបអាជីវកម្មជាបុគ្គលិកដែលរស់នៅក្នុងរាជធានីភ្នំពេញហើយមិនទាន់បានទទួលនៅការចាក់វ៉ាក់សាំងដូសទី1អាចមកទទួលការចាប់អាសង្ខបាននៅទីតាំងដែលបានរៀបចំចំនួន8បន្ថែមទៀតដោយកញ្ញារក្សាបានលើកអញ្ចឹងហើយទីតាំងដែលខ្ញុំកំពុងតែធ្វើសេចក្តីរាយការណ៍គឺជាទីតាំងមួយក្នុងចំណោមទីតាំងទាំង8ដែលជាមន្ទីរពេទ្យបង្អែករាជធានីភ្នំពេញដែលកំពុងប្រើប្រាស់ការចាក់យ៉ាងទូលំទូលាយសម្រាប់បងប្អូនប្រជាពលរដ្ឋដែលសេះសល់ផងដែលចាក់ទាំងប្រជាពលរដ្ឋត្រូវនឹងដល់កាលបរិច្ឆេទដូចទី2ផងក៏ដូចជាកុមារដែលមានអាយុចាប់ពី12ដល់ក្រោម18ដែលត្រូវកំពុងតែអនុវត្តនៃការចាក់ដូសទី2ក៏កំពុងតែដំណើរការដូចគ្នានៅទីតាំងតែមួយហើយជាក់ស្ដែងនៅទីតាំងនៃមន្ទីរពេទ្យបង្អែករាជធានីភ្នំពេញក្រោយពីសាលារាជធានីភ្នំពេញបានប្រកាសឬក៏ចេញនូវសេចក្តីជូនដំណឹងកាលពីថ្ងៃទី26ខែនេះគឺបានឲ្យដឹងដែរថាចំពោះបងប្អូនប្រជាពលរដ្ឋរស់នៅក្នុងរាជធានីភ្នំពេញដែលពុំទាន់បានចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 អាចអញ្ជើញទៅតាមទីតាំងនៃមន្ទីរពេទ្យបង្អែកនៅក្នុងតាមបណ្ដាខណ្ឌឬក៏មន្ទីរពេទ្យបង្អែករាជធានីភ្នំពេញនេះផ្ទាល់តែម្ដងដែលអាចមកទទួលការចាក់វ៉ាក់សាំងបានដោយមិនមានការកំណត់ថាជាប្រជាពលរដ្ឋនោះនៅក្នុងរាជធានីភ្នំពេញឬក៏តាមបណ្ដាខេត្តឡើយដោយសារតែក្នុងនោះដែរជាការមើលឃើញអំពីដំណើរការនៃការចាក់ជូនប្រជាពលរដ្ឋដែលសេសសល់នេះគឺជាការយកចិត្តទុកដាក់មួយដ៏សំខាន់បំផុតហើយក៏ជាការគិតគូរជាលក្ខណៈទូលំទូលាយជូនទៅដល់ប្រជាពលរដ្ឋទូទៅផងដែរដែលមិនទាន់បានទទួលនឹងការចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ឲ្យបានទទួលគ្រប់គ្នាហើយទៅតាមចំនួនដូសដែលបានកំណត់ដោយក្រសួងសុខាភិបាលខ្ញុំសូមបញ្ជាក់ជូនថាសម្រាប់ទិដ្ឋភាពនៅទីតាំងនៃមន្ទីរពេទ្យបង្អែករាជធានីភ្នំពេញចាប់តាំងពីមានការប្រកាសឲ្យប្រើប្រាស់ទីតាំងនេះសម្រាប់ការចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 គឺនៅក្នុងមួយថ្ងៃជាមធ្យមយ៉ាងហោចណាស់ក៏មានប្រជាពលរដ្ឋយ៉ាងហោចណាស់100នាក់ដែរដែលបានចាក់វ៉ាក់សាំងការពារជំងឺ Covid-19 ហើយជាដូសទី1គណៈដែរទីតាំងនេះក៏កំពុងតែដំណើរការនៃការចាក់ដូសទី2ទៅលើប្រជាពលរដ្ឋដែលត្រូវចាក់ចាប់ពីអាយុ18ឆ្នាំឡើងលើក៏ដូចជាកុមារដែលមានអាយុពី12ដល់ក្រោម18ឆ្នាំទីតាំងនេះយើងមើលឃើញថាសកម្មភាពកំពុងតែដំណើរការនៃការចាក់វ៉ាក់សាំងយ៉ាងសកម្មបំផុតហើយពីព្រឹកមិញនេះយើងបានមកដល់ទីតាំងនេះយើងឃើញថាសកម្មភាពនៃក្រុមគ្រូពេទ្យរបស់មន្ទីរពេទ្យបង្អែករាជធានីភ្នំពេញបានខិតខំយកចិត្តទុកដាក់អំពីការផ្ដល់ធុំមិញឲ្យបងប្អូនប្រជាពលរដ្ឋដែលមានអាយុដែលគ្រប់នៅកាលបរិច្ឆេទចំនួនដូសបានចាក់វ៉ាក់សាំងផងហើយអ្នកដែលសេះសល់ដែលមិនទាន់បានចាក់នោះមកទទួលការចាក់ប៉ុន្តែក្រន់ទីការកំណត់របស់មន្ទីរពេទ្យបង្អែករាជធានីភ្នំពេញនៅត្រឹមមួយព្រឹកការទទួលនៃការចាក់ជូនបងប្អូនប្រជាពលរដ្ឋដែលសេះសល់យ៉ាងហើយណាស់រៀបចំមានប្រជាពលរដ្ឋជិត100នាក់ដែលបានចាក់នៅព្រឹកមិញនេះដូចជាក់ស្ដែងព្រឹកមិញយើងក៏បានជួបសម្ភាសជាមួយបងប្អូនប្រជាពលរដ្ឋដែលគាត់ទើបតែទទួលបានការចាក់លើកទី1ហើយបានលើកឡើងនៅកតាដែលហេតុផលមួយចំនួនដែលគាត់មិនអាចមកទទួលការចាក់វ៉ាក់សាំងកាលពីរាជធានីភ្នំពេញបានបើកនៅយុទ្ធនាការចាក់
ជូនទៅដល់ប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញនោះគឺដោយសារតែគាត់មានបញ្ហាសុខភាពផងហើយអ្នកមួយចំនួនទៀតក៏គាត់ពុំតបានដឹងអំពីការរៀបចំក៏ដូចជាការជួលដំណឹងថាតើនៃការចាក់នោះត្រូវតម្រូវជូនប្រជាពលរដ្ឋអ្នករស់នៅក្នុងមូលដ្ឋានឬក៏ជាការបើកយ៉ាងទូលំទូលាយមិនកំណត់ប្រជាពលរដ្ឋដែលមកពីបណ្ដាខេត្តត្រង់ចំណុចនេះគឺជារឿងមួយដែលប្រជាពលរដ្ឋមួយចំនួនឥឡូវនេះពុំមានការបង្អែបង្អង់នឹងរងចាំ នៅការចាក់វ៉ាក់សាំងដោយពេលមុនឡើយដែលយើងបានមើលឃើញថាក្រោយពីមានការប្រកាសថាទីតាំងមន្ទីរពេទ្យបង្អែករាជធានីភ្នំពេញដែលត្រូវបានកំណត់ជាកន្លែងដែលអចិន្ត្រៃយ៍សម្រាប់ការអនុវត្តនៃការចាក់វ៉ាក់សាំងជូនទៅអ្នកដែលសេសសល់នោះឃើញថាសកម្មភាពនៃប្រជាពលរដ្ឋដែលមិនទាន់បានចាក់បានកំពុងតែបន្តមកទទួលការចាក់ជាបន្តបន្ទាប់កាន់តែល្មមសូមចែករំលែកសេសសល់អាចស្ដាប់នៅការលើកឡើងរបស់បងប្អូនប្រជាពលរដ្ឋយើងដែលបានចាក់វ៉ាក
đây xa thật là kiếp trường ngược nhóm vi toàn ban chạm bàn đọc về trong tới khi ban tập tour vi đầm năng vi doctor khi nhóm kéo tên mất thang khi nhóm ai chạm bàn trong cô khi nhóm đã chặt mà chạm ta bất nhóm trong chạm đọc vi lớp vi môi mày ta đây xa khi nhóm viên viên trường ngược đọc sạch chạm một trong trong má mà nhóm cứ thao là ôi vì chưa chôn không ai giúp bất chiêm bên sầm nắng là đại bàn chạm lớn á lớn trường vật tế đó tây tiên đối chỉ thay cái chuyên lớn trường giới có phân tái ca chạm dư trường giờ sầm tái lâu quạt miền cả tệ vấn đất buộc hay tài để cất cố đó vị trí của rót tu từ và cứ sầm tái là ó và ốc quần ốc quần và đó về ban một trại chứ ốc quần một trại tiền để dựng nào nơi quạt nặng này nhờ dựng ban một trại chứ và hay dựng miền cả tệ ó để ban chạm thì miền là cả ốc quần hay đường chun po đó sầm tái kẻ vấn đề của quân bộ sầm đai ban là chụp dịch đây sọc năng dịch đây chấm ran thành cru sa ba ban năng ở quân đó sầm đai đã để quạt ban miền vị thị sa mũi sầm rạp ở nhà đặc niệm mình toàn ban chả năng đam bay ở miền ở cá chả mình chấm ở quân đó sầm đai ba ba lúc đó nhưng mà khánh tha nơi tạm miền phải chịu bọt để nơi xe sol và to mà chả chịu bẩn to bẩn to nơi tạm ti cái lại thì dương ba điệp chấm sầm rạp đó là cả chợ và sang đi đôi chân ở mình tìm bằng ai thì thành phần bên này chợ đàm chẳng sầm rạp ti tăng môi ní thà ta ở bánh bánh lụa đam ba và chợ chun tha chạm chun tàng nhẹ lại nơi xe soi phong hay miên ở cổ ma đường chụp ở vây còn mà chạm tiệt rồi còn đồ tivi còn miên mà chạm tiệt chẳng cà rịp trăm nơi ở ti tăng đi chẳng mạnh đá ở dương ban ở đầm rơi ở miên ca ở chạm đời ca bánh chạy bạch ná hai chùm pua ti tăng đi dương cầm nát pê và lìa tết rồi coi dương nâng đã chân chè chân trai tại một đống chung bên ca đó là ca chạm bạ sang chun đào bồ rót nâng không gặp khăn phun bình đi chả สำหรับการดำเนินการในการจับวัดสังจูนไปเชื่อประวัติแซซอลคุณส่งไปจับจูนได้ท้าคือติดตั้งบันทีเป็ดบางไอ้ยุติธนิพนธ์ปีนี้หนึ่งปราบปรามสำหรับการกำหนดจิตติดตั้งอาจารย์ไตรหนึ่งขนมการจับจูนไปเชื่อประวัติแซซอลปัตตาตันต้มหนึ่งการจับจูนไปเชื่อประวัติแซซอลเฮาจีอาจารย์ไตรได้มันกำหนดการปะริชัยนุคุณส่งไปจับจูนได้ท้าคือบันทีเป็ดบางไอ้ยุติธนิพนธ์ปีนี้บานเชื่อโยกติดตั้งอาคีกรอยขนมยมนี้สำหรับการปราบปรามในดำเนินการในการจับวัดสังจูนไปเชื่อประวัติได้มีอายุจับปิดดาวผมใบชั้นน้ำได้กับพุ่งแต่จะโดนทีปีก็โดยที่กูมาได้มีอายุปีดับปีแต่ดอกดอกผมดอกกล้ามดอกผมใบชั้นน้ำโดยคณีได้กับพุ่งแต่ดำเนินการในการจะโดนทีปีโปร่งคณีแต่มาดองหายสโลปีแหละขนมนุ๊กก็ตีตังนี่ก็กับพุ่งแต่บ่มร้าในการจะจูนไปเชื่อประวัติเซซอลมาตัวลงไปนี่ตัวใบทาการอ่านวัดในการจับสร้างดอกบอมตีเป็นบางอายุในพนมปิ้งได้กับพุ่งแต่อ่านวัดขนมปีแต่หมวยปันใต้ยังเคยนักการริบจอมดอกบอกรมครูเป็นในตีตังในมันตีเป็นบางอายุในพนมปิ้งบานใบใจในการจะจูนไปเชื่อประวัติเซซอลในการจะจูนแต่ดอกกับม้ามีการกับนักจับล้อคือมวยปรักอยากให้นักจับปีจนล้อมวยร้อยแต่ปีร้อยเนี้ยนึ่งบรรทอนไปหรือเสียจับปีมองปีหรือหัวตะดอมมองปรำหลังเงี้ยจำนวนประมาณจีปีร้อยเนี้ยบัดทามเตียนจังหายกาใบใจนี่ดับใบกับไอ้มีนกาเกาะก้อนหรือมีนกาเกาะเสียในจำนวนเนี้ยได้มองตัวการจับว่าสร้างคือตังมันตีเป็นบางไอ้ริทนิพนุปิ้งตึกกรมครูเป็ดบานใบใจในกับกากับนักจำนวนแต่งกาจับเนี้ยเสียซ้อแต่งกาจับกับมาได้มีอายุปีดับปีดาวกราวดาวผมใบโดยสาแต่กาบัดจีเล็กขณะตัวลมตุ่มเลี้ยกากับนักตีตังเจียจันបងអាយរិទ្ធនីភ្នំពេញនេះសម្រាប់ដំណើរការនៃការចាក់ជូនប្រជាពលរដ្ឋតែសេះសល់គឺជាការបើកឲ្យបងប្អូនប្រជាពលរដ្ឋយើងដែលមានបញ្ហាមួយចំនួនមិនត្រឹមតែមានបញ្ហាសុខភាពទេសូម្បីតែអ្នកខ្លះទៀតក៏ជាប់ការធ្វើចតារិស័កអ្នកខ្លះទៀតមានជំងឺប្រចាំកាយអ្នកខ្លះទៀតក៏មានធរៈផ្ទាល់ខ្លួនឬអ្នកមកពីប្រទេសថៃក៏ត្រូវបានអាជ្ញាធររិទ្ធនីភ្នំពេញបានកឹកគូនៅក្នុងការរៀបចំទុកដាក់និងការផ្គត់ផ្គង់វ៉ាក់សាំងជូនពួកគាត់ដូចគ្នាដែលឲ្យប្រជាពលរដ្ឋទូទៅ
tiếng ơ cứ ban tự tu vạ sáng ơi tại nẹ ruột nơi khung rít thịnh phân bình rưu cả nẹ màu bì bản đá khai tự tạp đồng rơi cá nâng ca sản đòi phụ quạt chẳng hai mình tìm bên bằng ai rít thịnh phân bình nâng đồng ná ca rồi hốt tư sớp tam ca cầm nọt ở bộ phụ mục đi ra thập dự báo Campuchia đại ban tha vừa dẫn mách ở dương ai bình chọp nơi ca chạm nơi chung tìm muối nơi ca bắt đầu vạ sáng bằng ca chung với Covid-19 trong bộ nách nơi khai vụ chá năm bì bọt bập hầy mùi nì អរគុណលោកឧត្តមដែលបានធ្វើសេចក្តីរាយការណ៍ផ្ទាល់ពីមន្ទីរពេទ្យបង្អែករាជធានីភ្នំពេញហើយជូនជាដំណឹងនេះសម្រាប់ដល់បងប្អូនប្រជាពលរដ្ឋដែលត្រូវទៅទទួលការចាក់វ៉ាក់សាំងទាំងអ្នកសេសសល់ទាំងអ្នកទៅតាមការកំណត់ដូសទី1ឬក៏ដូសទី2ទាំងកុមារនិងយុវវ័យរួមទាំងមនុស្សដែលមានវ័យពី15ឆ្នាំឡើងទៅផងដែរអរគុណជម្រាបលាលោកឧត្តមចា៎